មិត្តរដ្ឋសិកជនស្វាគមន៍មកកាន់នីតិសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News នៅពេលនេះសូមលោកអ្នកបន្តទស្សនាជាមួយនឹងសិល្បៈក្នុងស្រុកគឺយើងលើកយកបែបពាន់ទៅនឹងអតីតបេក្ខជននៅក្នុងកម្មវិធី Cambodian Idol លោកវង្សថាណានក្រៅពីអាជីពជាតារាចម្រៀងលោកមានបំណងចង់ក្លាយជាតារាសម្ដែងនាថ្ងៃអនាគតតារាចម្រៀងមានទីផ្សារសិល្បៈគួរសមត្រូវបានគេដឹងថាជាអតីតបេក្ខជននៅក្នុងកម្មវិធី Cambodian Idol រដូវកាលទី3គឺលោកវង្សថាណានបច្ចុប្បន្នហាក់មានភាពមមាញឹកនឹងការងារសិល្បៈជាតារាចម្រៀងបើទោះបីជាមិនបានទទួលជោគជ័យនៅក្នុងការប្រឡងកម្មវិធីលំដាប់ថ្នាក់ពិភពលោកមួយនេះក្តីតាំងពីចាប់ដៃគូជាមួយនឹងកញ្ញាគង់កែវមរកតនៅក្នុងការច្រៀងចម្រៀងឯករាជ្យមកតារាចម្រៀងរូបនេះតែងលេចមុខលេចមាត់ជាហោហែនៅក្នុងកម្មវិធីកំសាន្តតូចធំនានាយ៉ាងណាមិញលោកវង្សថាណាននៅតែមានបំណងប្រាថ្នានឹងមហិច្ឆតាធំផ្សេងទៀតក្រៅពីអាជីពជាតារាចម្រៀងគឺលោកចង់ខ្លាចជាតារាសម្ដែងដែលមានប្រជាប្រិយភាពម្នាក់នាពេលអនាគតបែបព័ន្ធទៅនឹងរឿងរ៉ាវទាំងនេះថ្លែងប្រាប់តាមអរិយបទសម្ភារនៅក្នុងកម្មវិធីអាចកំបាំងក្រៅឆាររបស់តារាប្រុសម្ចាស់បតស៊ូស្លាប់មិនធ្វើមនុស្សក្បត់លោកវង្សថាណានបាននិយាយយ៉ាងដូចនេះថាបច្ចុប្បន្នលោកគឺជាតារាចម្រៀងឯករាជ្យមួយឌួងដែលបានចាប់ដៃគូច្រៀងជាមួយកញ្ញាគង់កែវមរកតខណៈរាល់កម្មវិធីសិល្បៈតាមបណ្ដាស្ថានីយ៍ទូរទស្សន៍ផ្សេងៗឬតាមបណ្ដាខេត្តលោកតែងតែចាប់ដៃគូជាមួយនឹងកញ្ញាគង់កែវមរកតតែម្ដងដោយមហិច្ឆតាក្នុងវិស័យសិល្បៈនឹងចង់ធ្វើអ្វីដែលថ្មីព្រមទាំងចង់អភិវឌ្ឍសមត្ថភាពផងនោះលោកវង្សថាណានបាននិយាយថានៅថ្ងៃអនាគតលោកមានបំណងប្រាថ្នាចង់ក្លាយជាតារាភាពយន្តមួយឌួងក្នុងនោះតួអង្គអ្វីក៏លោកធ្វើបានដែរតែក្នុងចំណោមតួអង្គទាំងអស់លោកបានបញ្ជាក់ថាលោកចូលចិត្តបំផុតគឺតួទឹកភ្នែកកំសត់ជាដើមដែលឯសម្រាប់ការចាប់ដៃគូជាមួយនឹងកញ្ញាគង់កែវមរកតដែលកំពុងក្លាយជាមន្ទិលមួយចំពោះទស្សនិកជនថាអ្នកទាំងពីរមានទំនាក់ទំនងពិសេសនឹងគ្នានោះត្រូវបានលោកវង្សថាណានបញ្ជាក់នៅក្នុងកម្មវិធីអាចកំបាំងក្រៅឆាករបស់តារាថាលោកនិងកញ្ញាគង់កែវមរកតគ្មានទំនាក់ទំនងអ្វីលើសពីដៃគូសិល្បៈនោះទេខណៈមូលហេតុដែលលោកចាប់ដៃគូជាមួយគឺដោយសារតែនាងជាអតីតបេក្ខជនប្រឡងនៅក្នុងកម្មវិធី Cambodian Idol ជាមួយគ្នាលើសពីនេះនាងមានចរិតលក្ខណៈត្រឹមត្រូវតស៊ូក្នុងការងារមានភាពស្មោះត្រង់រួមផ្សំជាមួយនឹងទឹកដមសំនៀងរបស់នាងពីរោះរណ្ដំផងនោះដូច្នេះបានចាប់ដៃគូច្រៀងជាមួយគ្នាតែម្ដងលោកវង្សថាណានបានសង្កត់ធ្ងន់ថាបើឲ្យលោកមានទំនាក់ទំនងលើសពីនេះគឺអត់ទេព្រោះកញ្ញាគង់កែវមរកតនៅក្មេងអ្វីដែលសំខាន់លោកមានម្ចាស់បេះដូងរួចហើយខណៈគូស្នេហ៍របស់លោកគឺជានិស្សិតមួយរូបដែលជាអ្នកចម្រៀងដូចគ្នាទៀតផងប៉ុន្តែលោកវង្សថាណានមិនបានបញ្ជាក់ថាជាតារារូបណានោះទេ